ថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបពុះទុរេនបែបងាយងាយមកមកមើលខ្ញុំពុះទុរេនទាំងអស់គ្នាចាំមើលតែខ្ញុំនឹងពុះស្រួលប៉ុណ្ណាពិបាកប៉ុណ្ណាហើយបងប្អូនមើលតែមុខមើលតែការខំប្រឹងទៅដឹងហើយគឺប្រឹងប្រែងសម្បើមណាបងប្អូនអើយនិយាយពីថាហៅបងប្អូនមកមើលរបៀបពុះទុរេនងាយងាយតែតាមពិតទៅជាក់ស្ដែងបងប្អូនគឺពុះទុរេនមួយនឹងចង់កន្លះម៉ោងអត់បានញ៉ាំទេតម្រាំតែបានញ៉ាំហើយមើលជាការខំប្រឹងទាំងអស់គ្នាទៅហើយបងប្អូនចាំមើលមើលខ្ញុំពុះបានញ៉ាំអត់បងប្អូនអើយចង់កន្លះម៉ោងនឹងចាំមើលបានញ៉ាំអត់បងប្អូនចាំមើលវីដេអូនឹងឲ្យដល់ចប់ហើយមានជាការលោតកញ្ឆក់កញ្ឆេងចាឡាអាយ៉ាស់ដៃអាយ៉ាស់ជើងអើយបងប្អូនអើយវេទនាហើយតារេននឹងទុំឡើងជ្រុលហងណាបងប្អូនពិបាកពុះម្លឹងម្លឹងហើយចាស់តម្រាំតែតារេនរៀងស្ទើអីទៅដឹងមិនទេលោកអើយវេទនាណាក្លាហានមានដូចទិញតារេនហូបហើយពុះតារេនឲ្យបានហូបទៀតប៉ុន្តែខ្ញុំឃើញគេពុះហ៎បងប្អូនគេពុះនិយាយថាមួយឆ្នូតមួយឆ្នូតវាអញ្ចឹងណាយើងពុះតាមកលាវាឆ្នូតឆ្នូតមកវាងាយស្រួលហែកតាមនឹងដែរបងប្អូនតាមលក្ខណៈខ្លែបខ្លែបវាអញ្ចឹងទៅបើបងប្អូនពុះគឺពុះអញ្ចឹងទៅប៉ុន្តែខ្ញុំពុះអញ្ចឹងដូចគ្នាគ្រាន់ថាខ្ញុំអត់សូវមានកម្លាំងហើយណាមួយយើងដៃយើងអត់មានអីទ្រាប់អញ្ចឹងយើងមកកាន់វាហ្មងវារៀងពិបាកអញ្ចឹងណាហើយយើងពុះអញ្ចឹងមកវាចេញរូបរាងតិចតិចហើយបងប្អូនអើយមិញហែកចេញមកបន្តិចហើយហើយតម្រាំតែបានហូបចាមានជាការវេទនាខ្លាំងមែនទែនហើយនេះគឺជាតរេនបងប្អូនអ្នកសម្លូតបងប្អូនតែគ្នាបងស្រីគាត់នៅធ្វើការមួយខ្ញុំអញ្ចឹងណាគាត់មានបងប្អូនអ្នកសម្លូតគាត់អ្នកលក់តរេនអីអញ្ចឹងគាត់យកមកដល់កន្លែងមុខរោងចក្រហ្មងអញ្ចឹងនាំគ្នាទិញម្នាក់មួយផ្លែម្នាក់មួយផ្លែហើយខ្ញុំក៏បានមួយផ្លែដែរអញ្ចឹងទៅឥឡូវយកមកពុះឲ្យបងប្អូនឃើញអញ្ចឹងណាពីរបៀបពុះតរេនរបស់ខ្ញុំតើវាតកយ៉ាប៉ុណ្ណារោគរៈខ្លាំងសម្បើមណាបងប្អូនអានេះពុះកាត់យប់ហ្មងជាងពុះពេលយប់យ៉ាងហើយចងំហូបកូនអត់នៅនេះបានសម្រេចហើយបងប្អូនវាទុំខ្លាំងអញ្ចឹងវាស្រួលហែកទេបងប្អូនមើលដាក់មកឡើងខ្វាក់អញ្ចឹងហ្មងហើយខ្លែបគេរៀងគួសមដែរមើលនៅក្នុងកាមេរ៉ាមើលទៅវាពេញពេញណែនណែននេះអញ្ចឹងតែនៅក្រៅវារៀងស្ទើរដែរអញ្ចឹងតែអត់អីទេបងប្អូនវាវាមានសាច់វែងស្លយដែរអញ្ចឹងណាវាថាវាពេញអាខ្លែបនឹងអញ្ចឹងវាអត់ប្រហោងគឺវាពេញល្អអញ្ចឹងបើតរៀនខ្លះពុះទៅគឺវាអត់មានពេញល្អអញ្ចឹងឯងបងប្អូនតែនេះវាបានខ្លែបមកពេញល្អហើយញ៉ាំទៅវាឆ្ងាញ់បងប្អូនតរៀនអ្នកសម្លូតប៉ុន្តែអានេះខ្ញុំរៀងទុំខ្លាំងបន្តិចដែរបងប្អូនខ្ញុំអត់សូវចូលចិត្តហ្មងដែរដោយសារវារៀងទុំខ្លាំងពេកទៅវាចូលលក្ខណៈថាយើងវាលែងសូវឆ្ងាញ់ដូចអានេះហ៎បងប្អូនអាវារៀងហឹងក្រៅហើយជ្រាយក្នុងអាហ្នឹងអាហ្នឹងដាក់ទៅដឹងតែឆ្ងាញ់ហើយជាតិខ្លាំងហ្មងតែនេះក៏ឆ្ងាញ់ដែរបងប្អូនអានេះតរេនបងប្អូនអ្នកសម្លូតគាត់លក់ឲ្យមករៀងធូរថ្លៃដែរអញ្ចឹងណាបងប្អូនហើយឥឡូវឲ្យចាប់ដើមបានមួយទៀតហើយបងប្អូនអើយឡើងខ្វាក់ហ្មងបើកប្រាក់ខែម្ដងទិញតរេនមួយផ្លែចងំហូបតែឯងចាកូនគេងអស់ហើយហើយអានេះចេញមកខ្លែបគេឡើងតំណងហ្មងបងប្អូនអើយមានពីរសងខាងខ្លែបគេមាន4ខ្លែបដែរតរេនហ្នឹងបងប្អូន4ខ្លែបហើយវាមានអាទូចមួយទៀតវាគ្រាន់បើដែរអញ្ចឹងណាតរេនតម្លៃ30000នេះបងប្អូនតរេនមួយផ្លែហ្នឹងគឺខ្ញុំទិញអស់តែ30000នេះកាលមុនខ្ញុំទិញមួយផ្លែប៉ុណ្ណឹងដែរដូចជាអស់40000អីដែរអញ្ចឹងណាអានេះវារៀងធូរថ្លៃដែរអញ្ចឹងណាក៏លក់អីរៀងធូរដែរដោយសារតែ1គីឡូ15000អានេះ2គីឡូអញ្ចឹង30000បងប្អូនហើយតរេនមកពីបាត់ដំបងអាហ្នឹងខាងអ្នកសម្លូតបងប្អូនអើយតរេនគាត់មានអីឆ្ងាញ់តែបងប្អូនប៉ុន្តែវារៀងទុំបន្តិចអីអញ្ចឹងណាបងប្អូនអើយប៉ុន្តែមានអីតំណងមួយយ៉ាងដែរហើយរបៀបពុះតរេនខ្ញុំមិនដែរបងប្អូនចឹងនិយាយថាពុះតម្រាំតែបានហូបនោះមានជាការរោគរ៉ាតោយ៉ាហើយបើហូបវិញចាបងយកបងយកអាហ្នឹងឱកាសយើងឲ្យបងប្អូនកូនគេគេងអស់អញ្ចឹងណាបងប្អូនអញ្ចឹងម៉ែនេះមានជាការប្រលះតរេនមួយផ្លែតែឯងបងប្អូនហើយគ្រាប់គេឡើងទូចគ្រាប់គេទូចបងប្អូនសាច់ច្រើនមែនគ្រាប់គេហូបអស់ទៅឃើញគ្រាប់ទូចមែនតែនហ្មងហើយនេះខ្ញុំចាប់ដើមហែកបន្តទៀតហើយដើម្បីប្រហើយវាអីអញ្ចឹងណាបងប្អូនមានអីយើងមួយនឹងមានអីសំរុំបងប្អូនដាក់ឲ្យមានអារម្មណ៍ថាឆ្អែតតរេនបានចិត្តពាក់កណ្ដាលឆ្នាំដែរអញ្ចឹងណាបងប្អូនមានអីសំរុំតាយើងបើកប្រាក់ខែយូរយូរម្ដងអញ្ចឹងយើងហូបបន្តិចបន្តួចអីអញ្ចឹងណាកុំឲ្យអត់សោះអីចឹងទៅដោយសារតាតរេនមិនងាយបានហូបទេបងប្អូនហើយតម្លៃក៏គាត់លក់ឲ្យយើងសំរុំដែរអញ្ចឹងណាអត់ថ្លៃពេកអត់ថោកពេកអីអញ្ចឹងទៅហើយសាច់តរេនអីក៏ញ៉ាំទៅរៀងគ្រាន់បើដែរអញ្ចឹងទៅបងប្អូនអើយអញ្ចឹងហើយវារៀងគួរសមហើយអាខ្លែបមួយដែលខ្ញុំកាន់ហ្នឹងបងប្អូនមានអាធំមួយមានអាទូចមួយទៀតអាទូចហ្នឹងគេមានសាច់ដែរប៉ុន្តែគេមានសាច់បន្តិចអីអញ្ចឹងទៅ បងប្អូនហើយទៅក៏ចេញសាច់ដែរមើលទៅឃើញរៀងក្តៀបអីអញ្ចឹងណាប៉ុន្តែគេមានសាច់គ្រប់ខ្លាយរបស់គេហ្មងអានេះល្អរបស់គេមែនលួចថាបងអូនណាយកអានឹងទៅអានេះពេញសាច់ល្អអីអញ្ចឹងតែយកមកមានអីបងប្អូននេះមើលសាច់គេតំណងណែតាទុរេនអ្នកសំឡូតយើងហ្នឹងណា។